ជំរាបសួរបងប្អូនទាំងអស់គ្នាចាបងប្អូនណាខ្លះចុចចិត្តញ៉ាំឆាលុកលាក់សាច់គោចានឹងខ្ញុំចុចចិត្តញ៉ាំមន្តែនជាមហូបសំណពិលឥឡូវនឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបឆាចាតាមបែបគ្រូសាស្ត្ររបស់នឹងខ្ញុំហ្នឹងសាច់គោគឺថា អត់ឆ្អិនខ្លាំងទេមកលមមឆ្ងាញ់ទុនហើយអត់ខ្សោះហើយរុំជាមួយនឹងទឹកចលក់រសជាតិប្រចាំគ្រួសារបងប្អូនញ៉ាំម្ដងដឹងតែជក់ចិត្តចាបើមិនជឿបងប្អូនសាកល្បងទាំងអស់គ្នាហ្នឹងហើយឥឡូវយើងមកមើលពីវិធីធ្វើដបងនេះខ្ញុំមានសាច់គោដបុយល្អហ្នឹងចំនួន2ខាំចាសាច់គោនេះយើងហាន់វាដុំៗប៉ិនប៉ិនហ្នឹងចាលមមកមួយម៉ាត់មួយម៉ាត់ចាហើយបន្ទាប់មកនឹងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមបារាំង1មើមចាខ្ទឹមបារាំងនេះក៏យើងអត់ត្រូវហាន់ធំៗពេកដែរព្រោះថាយើង អានហើយសាច់កោគឺឆាប់ឆ្អិនអញ្ចឹងបងប្អូនកុំហាន់ខ្ទឹមបារាំងធុំធុំពេកចាស់តក្អរឆ្អិនគឺ virus ចិត្តនៅហាល់ហ្នឹងហើយហើយបន្ទាប់មកនេះខ្ញុំផ្សំគ្រឿងតែម្ដងនេះខ្ញុំដាក់ប្រេងខ ճ ងចាដាក់ទឹកស្អីវខាប់មានម្រេចស្ករសហើយនឹងប្រេងឆាបន្តិចអញ្ចឹងសម្រាប់ចំនួនគ្រឿងផ្សំបងប្អូនអាចចុចមើលខាងដើមវីដេអូនេះខ្ញុំបានសរសេររៀបរាប់ជូនដែរណាចាអញ្ចឹងយើងចម្អិនឲ្យសពអាបវិទុក15នាទីឲ្យវាចូវជាតិល្អអញ្ចឹងចន្លោះពេលហ្នឹងនេះខ្ញុំមកធ្វើ ចូលលក់តែម្ដងចាស់ទឹកអំបិលម្រេចហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាផ្សំគ្រឿងចាស់ដាក់ចំនួនគ្រឿងផ្សំហ្នឹងទៅតាមអវ័យនៃខ្ញុំសរសេររៀបរាប់ជូនក្នុងវីដេអូហ្នឹងទៅចាស់ច្បល់វាគោវាឲ្យសាប់ភ្លុកមើលអាចថែមថយគ្រឿងតាមចំណូលចិត្តបានគេលោកបងប្អូនជួយចិត្តរសជាតិផ្សេងពីនៃខ្ញុំណាហើយដើម្បីឲ្យទឹកអំបិលម្រេចរសជាតិគឺថាឆ្ងាញ់มันអាចបំភ្លេចបានចាស់បងប្អូនកុំភ្លេចនេះគឺខ្ទឹមសបំពងយើងដាក់ទាំងកាក់ខ្ទឹមដាក់ទាំងប្រេងគឺថាក្លិនឈ្ងុយរសជាតិឆ្ងាញ់ចាស់ អឺញ៉ាំម្ដងដឹងជាជក់ចិត្តឲ្យបងប្អូនញ៉ាំដល់ក្រោយលុក្រោយគឺថាអត់អត់បានទេត្រូវតែមានទឹកចលក់ហ្នឹងមិនឆ្ងាញ់ឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនពីតិចនិកក្នុងការឆាសាច់គោឲ្យឈិញជ្រុលឲ្យសាច់នៅទន់ឆ្ងាញ់អញ្ចឹងដបងយើងដាក់ប្រេងចាឲ្យបើកផ្លុងឲ្យក្តៅសិនមកចាំខ្ទះក្តៅល្អឲ្យបងប្អូនចាក់សាច់គោចូលឲ្យសាច់គោគឺយើងអត់ឆាលោបទេណាអត់ដាក់ច្ររទេទៅដាក់ច្រើនពេកអឺ ផ្ឡើងវាក្តៅអត់គ្រប់ហ្នឹងហើយតក្តៅអត់គ្រប់សាច់គោឆាចេញមកចាយូយូទៅវាចេញឈាមមកអស់អញ្ចឹងសាច់គោវានឹងខស្អចាអញ្ចឹងបងប្អូនដាក់មកលមហើយយកវើកកាយកាយឲ្យសាច់គោប៉ះខ្ទេចឲ្យសាប់ល្អសិនមកចាຕົកមកស្ទុះទៅពេលវាឡាងឈ្ងុយបងប្អូនចាឡាងឈ្ងុយចាຕົកមកមកផ្លែតបានឯកុំຕົកយូពេកចាំយើងច ිබ ល់វាបែបនេះចាច ිබ ល់វាចុះឡាងចុះឡាងឲ្យសាប់កុំឲ្យឆាយូពេកចាឆាយូពេកសាច់គោវានឹង វាខស្អាចារសជាតិអត់ឆ្ងាញ់ទេស្ដាយលុយទៀតបងប្អូនទិញសាច់គោសាច់ល្អមកធ្វើឲ្យយើងឆាអត់មានតិចនិចអត់មានកបូនត្រឹមត្រូវសាច់គោចេញមកគឺឆ្អិនជ្រុលចាដូចញ៉ាំគុលឆើអញ្ចឹងចាហើយបើភ្លើងដូចគ្នាបងប្អូនប្រើភ្លើងរៀងស្ទើ អត់កដៅខ្លាំងក៏សៃកូរបស់យើងនឹងខ្សោះដែរពួកដូចមងងាស់អញ្ចឹងណាចាឆាយូយូឈាមវាចេញមកអស់ហោះហ្នឹងឯងអញ្ចឹងសៃកូនឹងខ្សោះដូចគ្នាចាអញ្ចឹងរបៀបឆាសៃកូតាមបែបគ្រូសាស្ត្ររបស់នាងខ្ញុំគឺឆាបែបគោកអត់បែបទឹកទេបងប្អូនជាចិត្តបែបទឹករាវៗខាប់ៗហ្នឹងបងប្អូនអាចថែមទឹកមានសាវឆាអីអឺតាមក្រៅบ้านហ្នឹងតាមចំណូលចិត្តណាហើយរបៀបទទួលទានណាបងប្អូនអាចយកសាឡាត់ចា តបជាមួយនឹងសាច់គោនឹងចលក់ជាមួយនឹងអមរិកកបាឬក៏ញ៉ាំក៏បានដែរបើនឹងខ្ញុំនឹងខ្ញុំជាចិត្តញ៉ាំអាចដាក់បន្លែច្រើនមកមានសាឡាត់បេងប៉ោះត្រសក់ចាយើងដាក់ក្នុងចានធំមួយមកចាធម្មតានឹងខ្ញុំដាក់បន្លែច្រើនជាងនឹងដោយសារថ្ងៃនេះថតចឹងរៀបធ្វើមកឲ្យឃើញមកស្អាតចឹងបងប្អូនចាយើងញ៉ាំវាទៅបន្តដាក់ទឹកចលក់ពីលើហ្នឹងហើយពេលយើងញ៉ាំក៏យើងចលក់ទឹក ជាលក់ផ្សេងចឹងណានេះបងប្អូនសាច់គោឆ្ងុយឯអ្នកទាំងអស់គ្នាចាអូយគាត់តែឃើញខ្ញុំហេវម្ដងទេតែបងប្អូនឆ្ងាញ់ខ្លាំងមែនតើជាមហូបសំណប់នឹងខ្ញុំជួយចិត្តញ៉ាំអាមហូបមួយមុខហ្នឹងណាហើយយើងចិលក់ញ៉ាំមកទឹកចិលក់នេះធានាថាបងប្អូនញ៉ាំហើយជក់ចិត្តដិតអារម្មណ៍ចាញ៉ាំលក់ក្រៅលក់ក្រៅគឺថាអត់អត់បានទេចឹងសូមបងទាំងអស់គ្នាហើយអាចចែកម្លេចវីដេអូនេះជាបន្តបានណាចាអរគុណបងប្អូនជ úp គ្នាទៅក្រៅទៀតអរគុណសូមជម្រាបលា